បាទជាដំបូងសូមគោរពពុកម៉ែបងប្អូនដែលនិយមតាមដានឃ្លីបវីដេអូនៃក្រុមហ៊ុនជីធំជាតិដីមាសបាទថ្ងៃនេះដែរខ្ញុំបាទសូត្រិតបាននាំយកបទពិសោធន៍តាក់ទងនឹងបច្ចេកទេសថែទាំក្រៅពីដាំដំណាំស្វាយកាលមេតហើយបាទអញ្ចឹងរឿងអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺការដាំជួសបាទអញ្ចឹងក្រៅពីយើងដាំរួចរាល់ហើយវាច្រើនដាំហើយតែងតែមានការងប់ទៅវិញបាទអញ្ចឹងបើសិនយើងដាំហើយបើឃើញដាំណាងប់យើងដកចោលដាំថ្មីបាទហើយពូដែលយើងយកដាំហ្នឹងយើងសម្លឹងមើលថាពូជការលូតលាស់វាអផាផែគ្នាក្នុងចកាមរបស់យើងបាទអញ្ចឹងកាលណាបើយើងយកពូជការលូតលាស់អត់មានថាការលូតលាស់អត់អផាផែហ្នឹងក្នុងចកាទេអញ្ចឹងការឲ្យផលក៏អត់ដូចគ្នាដែរបាទអញ្ចឹងមានថាការដាំជួសជារឿងសំខាន់ដែរបាទអញ្ចឹងមុននឹងសម្រាប់ចិត្តនឹងការដាំជួសយើងសម្លឹងយកដើមណាដែលមានវ័យការលូតលាស់វាអផាផែក្នុងចកាមរបស់យើងទី1ហើយទីពីរតើតើការដាំជួសដែរបាទសិនមកឃើញដើមស្វាយកាលមៀតយើងដាំទៅលូតលាស់សូវអត់សូវខ្លាំងទេការដាក់លូតលាស់វាខ្សោយអន់ជាងគេឬមានបញ្ហាជំងឺកើតឡើងយើងអាចដកចោលបាទដកចោលដាំថ្មីហើយការដាំថ្មីនោះដូចគ្នាដែរយើងជ្រើសរើសដាំណាដែលមានវ័យការលូតលាស់ហ្នឹងប្រហាក់ផែក្នុងចការបស់យើងដើម្បីស្ងួយស្រួលក្នុងការឲ្យផលកាលណាបើការលូតលាស់ប្រហាក់ផែគ្នាការឲ្យផលវាស្របគ្នាតែបើសិនបើការលូតលាស់អត់ប្រហាក់ផែគ្នាហ្នឹងការឲ្យផលក៏ខុសគ្នាដែរបាទហើយទី2តកតនឹងប្រព័ន្ធសត្វស្របបាទអញ្ចឹងតកតនឹងប្រព័ន្ធសត្វស្របជារឿងសំខាន់បាទយើងក្រាបពីដាំហើយតកតនឹងរឿងទឹកជារឿងសំខាន់បើសិនតំបន់បើសិននៅរដូវវស្សាបើចការបស់យើងជាដីប្រភេទជន់ទឹកយើងអាចធ្វើបន្លាយរំដោះទឹកចោលបាទរំដោះទឹកចេញបាទទី1ហើយទី2បើឃើញនៅតែជាប់ទឹកដដែលឃើញដើមស្វាយកាលមៀតយើងរៀងអនសម្បល់បន្តិចយើងអាចយកកបោកសកម្ម3ខាំរួចជុំវិញគល់បាទការពៀនសំការពៀជំងឺបញ្ហាអាលុយរឹសបាទព្រោះកបោយើងអាចបន្សាប់ខ្លួនស្រុយនឹងទឹកបាទអញ្ចឹងកាលណាបើយើងបន្សាប់ខ្លួនស្រុយនឹងទឹកបានហើយតើតើនឹងមានរោគក្នុងដីក្នុងទឹកហ្នឹងវាអត់ទៅបំផ្លាញប្រព័ន្ធឫសដំណាំយើងទេបាទហើយវាបង្កើតអុកស៊ីសែនក្នុងដីដែរបាទតើតើនឹងកណ្ដាលបើយើងបន្សាប់ខ្លួនចុះនឹងទឹកហើយអុកស៊ីសែនក្នុងដីក៏មានដែរបាទអញ្ចឹងត្រូវតែប្រើកបោបើសិននៅរដូវវស្សាបាទតែតកតងនឹងរដូវប្រាំងបើរដូវប្រាំងត្រូវតែស្រោចទឹកដែរបាទអញ្ចឹងបើយើងអាចបានស្រោចទឹកស្រោចស្រពលើកូនស្វាយយើងទេវាអាចងាប់ហើយការលូតលាស់ក៏វាអត់ស្រល្អដែរខ្ញុំបើសិនជាអាចបើរដូវប្រាំងស្រោចវាបានក្នុងមួយទឹកបានម្ដងដែរបាទទីកណ្ដាលឲ្យជួបល្អបាទមួយទឹកបាទទី3ដែលអង្គពុំមានទៅធ្វើតកតងនឹងការតាមដានកតាចង្រៃបាទកតាចង្រៃវាមាន3តកតងនឹងរុក្ខជាតិចង្រៃជំងឺនិងសត្វអត់បាទអញ្ចឹងតកតងស្មៅត្រូវតែស្អាតជាប្រចាំកាលណាបើយើងបានសម្អាតស្មៅទៅជុំវិញគល់បានត្រឹមត្រូវតកតងនឹងជំងឺសត្វអត់នឹងត្រូវកាត់បន្ថយបានមួយចំនួនធំដែរបាទហើយការលូតលាស់វាខ្លាំងកាលណាបើយើងទុកស្មៅក្នុងជុំវិញគល់ដំណាំទេអញ្ចឹងអាស្មៅហ្នឹងវាសូកយកសារធាតុចិញ្ចឹមមានថាសូកយកជីក្នុងដីហ្នឹងចឹងធ្វើឲ្យដំណាំយើងអន់បានហើយវាក៏ឲ្យមានជំងឺសត្វអត់ផ្លាញទៀតបាទទី1ហើយទី2តកតនឹងជំងឺទីធំដាទៅតកតនឹងស្វាយកាលមៀតនៅទូកហ្នឹងវាអត់សូវមានជំងឺកាត់ឡើងទេអញ្ចឹងតែបើយើងប្រើជីធម្មជាតិជីក្របទាំងជីទឹកអាហ្នឹងយើងបាញ់ទៅវាការពារបានជំងឺច្រើនវាចំណេញលុយអញ្ចឹងនៅដំណាក់កាលហ្នឹងបើសិនជាអាចអំពុំមិញប្រើជីទឹកបាញ់ស្រោចស្រពវាឲ្យបានមួយទឹកបានម្ដងឬមួយមួយខែបានម្ដងក៏កាន់ល្អដែរហើយទី3តកតនឹងសត្វអត់អញ្ចឹងសត្វអត់ដែលបំផ្លាញនៅដំណាក់កាលនៅខ្ចីហ្នឹងមានពពកតាខ្ញុំទេបាទមានថាពពកបំផ្លាញនៃត្រួយខ្ចីហ្នឹងអញ្ច
ចឹងបានឃើញការបំផ្លាញនឹងធ្វើឆ្នាំពុលឬមួយប្រើឆ្នាំក្លាតឈូសលឿនដាំក៏បានដែរដើម្បីការពារវាកុំឲ្យមានការបំផ្លាញបាទហើយទី4ដែលអំពុំមួយទៅធ្វើគឺការដាក់ជីបំប៉នបាទចឹងក្រោយពីយើងដាំរួចរាល់ហើយបាន6ខែទៅ1ឆ្នាំអ្វីដែលអំពុំមួយទៅធ្វើគឺការដាក់ជីបំប៉នដើម្បីជួយជំរុញឲ្យដាំស្វាយកាលីមេឌៀននោះលូតលាស់កាន់តែខ្លាំងបាទចឹងបាទយើងអាចបានដាក់ជីបំប៉នទេយើងការលូតលាស់វាធ្វើល្អដែរបាទចឹងការដាក់ជីបំប៉នទីធម្មតានៅដំណាក់កាលចន្ទស្វាយកាលីមេឌៀនយើងបាន1ឆ្នាំហ្នឹងដាក់ជីក្របនោះតាកន្លះគីឡូទេបាទខាងក្រុមហ៊ុនជីធម្មជាតិដីមាសយើងបាទហើយជីតាក់ចឹងយើងមិនសិនជាអាចបាញ់វាមួយខែបាញ់ម្ដងទៅល្អបំផុតបាទហើយវាជួយជំរុញការលូតលាស់កាន់តែលឿនបាទបាទក្នុងខែនេះដែរខ្ញុំសង្ឃឹមថានេះជាកន្លឹះមួយដ៏សំខាន់សម្រាប់អំពុំមានដែលមានបំណងដាំស្វាយកាលីមេតបាទអញ្ចឹងបើសិនបាទខ្ញុំនិយាយមានចន្លោះខ្វះខាតតណាអំពុំមានអាចទៅសួរបានបាទហើយលេខទូរស័ព្ទដែលខ្ញុំកាន់ផ្ទាល់គឺ0973964583ដាំមួយប្រព័ន្ធទៀតគឺ0963969583ដាំបាទអរគុណច្រើន